លេងបាទខ្ញុំយើងណាមានឱកាសគាត់និយាយគាត់ថាគាត់អូនេះស្វាម10ឆ្នាំទៀតពេញឆ្នាំហើយស្គាល់អូនគាត់អត់ទៀតនោះថាខ្ញុំយើស្វាអំពីអានោះនិយាយទៅហោះតែពេញឆ្នាំស្អីហើយមកមុននឹងអានវាឃើញស្វាណាស់ស្រួលតែលេងទៅអ្នកគុំសមណាទៅប្រហែលឆ្នាំទេតាមតាម4ឆ្នាំចុងក្រោយនេះទេតែស្វាលេខការតាមអពុស្រីមុននឹងស្វាហើយចាក់តាមជាងទេអានោះគឺប្លាក់ឃីអាឃីណែកុំអីឃីប្លាក់ឃីគុំណាបើកព្រាយ៉ាងហ្នឹងយើងអ៊ីនក្រេឌីតតាមលើគេរីហើយដៃគូកម្មបងទៅមកបីស្វាណាហើយស្រងនេះសានពុយណាផងនឹងមកតែមួយណាបើសិនជាក្រុមការងារយើងរបស់នេះហើយឯងឈរមកហើយក្រុមតាប់ស្វាហើយថាអូសាតតែឯងអត់ប្រចាំថតសម្រាប់បានហើយយើងថតហ្នឹងខ្ញុំពេញវាថតបានមកព្រោះចង់ថតខ្ញុំទៅផ្លាយទៅដល់ក្រុមក្នុងពេកគឺតែឃើញយកទៅតាប់ទៅផលិតយើងងាប់ឃើញប្រព័ន្ធកាត់ចែគឺផងគឺខណ្ឌទូសាមហើយខ្ញុំមកថតម្លែងទៅថតយកដល់ហត់ដល់ទៅផលិតថានេះមើលទៅចាំនោះមុខវាធ្វើជាខ្លាចទៅដល់នោះតាមនេះទៅខ្ញុំដឹងដល់នេះជប៉ុនស្គូវាមកនេះតាមទេសនាតាមហូតែលស្គូថាចាំមកយកទុកណែឯងហើយទៅតាមស្វាកម្មល្អទៅតាមវាគឺវាគូត្រឡប់បាញ់ហូមទៅវានៅតាមបាញ់ដងគ្រូវៃសើបាញ់ដងពេកបោតតែដល់ទៅស្អាតទៅអាណានិយាយថាបើខ្ញុំល្អណាស់ហ្នឹងកើតទេទៅហើយយកនិយាយចឹងណាហើយទៅមុខគ្នាទៀតដឹងតែខ្ញុំនិយាយថាវិញទៅមុខគ្នាអសសារទេត្រូវមកគេហើយយើងបានបានទៅថាថាមិនបានទេថាទៅថាខ្ញុំមិនចាញ់វាគេមិនចាំធ្វើដែរលោកឯងអាននោះស្បៃជួអឡាไปอยู่สเปนแต่ว่าเนี่ยพี่อยู่ในเมืองของพี่เนี่ยมันมีอะไรอ่ะครับเมืองเคนยัมบาลมาเนี่ยฮะเมืองเคนยัมบาลมาเนี่ยเมืองอะไรเมืองอะไรมาតែមានរបស់ជួយបាទតែមើលប្រហុសបាយមកត្រូវស្រីបាទមកតែញ៉ាំឆ្ងាញ់ហ្នឹងបងតែញ៉ាំឆ្ងាញ់ហើយតែបានប្រៃប្រៃប្រងគឺថាបងប្រហុសថាពេលទឹកឡើងខ្សៀលពេលនេះគឺថាពុកពីឆ្ងាញ់តែដល់ដល់លេខលេខឯងចាំនេះគឺមានមកកឡតុកហើយយើងជឿយើងទី
game of mine. He's a jake, think, oh, Chiam, Barum, Barum, me, Bilim, Barum, me, Chiam. I get a lot of jake. But what pen would?
ที่มีแต่เด็กแต่ครบมึงแค่เลยเนาะ
I
ำไรOkay.
ខ្លួនឯងអានេះពីផ្សេងមិនថាលាភៀវគាត់ទេតែខ្ញុំមិនបានចាប់ស្មានគាត់ក៏ដូចលេងសើចដែរតែធម្មតាគាត់ស្គាល់ស្វានឹងហើយក៏ដូចលេងសើចចង់ឲ្យវាងត់ទឹកអីយ៉ាងព្រោះវាមិនគិតទេមកអាបាននំរត់តែខំគាត់ទីរូតត់ទៅវៃមិនឃើញទាំងខំនេះយើវាកថាមើលមើលវាហេតុផលស្មានកុំក៏ធ្វើយឺតធ្វើស្មានខាងនេះយើងទៅបោះកត់កត់សំបីគាត់នេះកត់ថាកត់ជាស្វាដែរនិយាយពីរេរោលឿនកត់អ្នកស្រឡាញ់ស្វាចំណីក៏ទុកជុបទុកសម្បាច់ចូលថតបានហើយកាយទីគូធ្វើទៅណាមិនមើលថាខំអីគ្នាបានតែបងនេះគាត់គាត់នាំភៀវគាត់មកមើលស្ប៉ាទៅទៅលេខសើចចាំហើយវាបានគិតវិឆ្ងាយការនេះសើចអញ្ចឹងថាគ្នាយើងត្រូវប្រយ័ត្នធ្វើឲ្យមួយស្ងាត់ទៅមិនចេញពេកមើលសិនថាប៉ះយើងទៅថនមិនក្នុងនេះពីនេះទៅហៅអស្ចារ្យមកមកមានលេងនៅខាងស្រីផងអីត្រូវនិយាយមួយនេះមកភៀវចូលមកថតចាប់ហ្នឹងក៏បោះចោលមកពីពីសាគុំដល់មានរឿងចាំទៀតKenzo Kenzo thoát mùi à này tí nữa